មានទ្រព្យសម្បត្តិប៉ុណ្ណាទីបំផុតអត់មានជាម្ចាស់លើទ្រព្យសម្បត្តិនឹងទេត្រូវតែព្រាត់ត្រូវតែប្រាស់ចោលទ្រព្យសម្បត្តិទាំងអស់គ្នារបស់ណាជាទីស្រឡាញ់របស់យើងយើងត្រូវព្រាត់ប្រាស់របស់ទាំងនោះញោមបើញោមមិនជឿញោមចាំមើលអាត្មាសួរឥឡូវហ្នឹងខ្សែកយើង50 60ឆ្នាំទៀតវាទៅនៅកគេហើយឥឡូវហ្នឹងកវលយើងជាតិយើង10 20ឆ្នាំទៀតវាទៅនៅដៃអ្នកផ្សេងហើយឥឡូវហ្នឹងណាណែមាសយើងលុយយើងទ្រព្យសម្បត្តិយើងប៉ុន្តែខ្សែកខ្សែដៃយើង ទីបំផុតទៅនៅអ្នកផ្សេងទាំងអស់អញ្ចឹងរបស់ជាទីស្រឡាញ់របស់យើងរាល់ថ្ងៃហ្នឹងតទៅមុខទៅនៅដៃអ្នកផ្សេងទាំងអស់អាហ្នឹងវាទៅមានប្តីផ្សេងទៀតហើយណាញោមទៅមានម្ចាស់ផ្សេងទៀតហើយបើដូច្នេះហើយគិតមើលទៅគ្មានយកអ្វីទៅបានក្រៅតែពីបុណ្យទេបានញោមញាតនាំគ្នាមកបំពេញបុណ្យកុសលក្នុងទីនេះហើយបុណ្យកុសលក្នុងទីនេះយើងដឹងហើយថាបុណ្យបញ្ចុះខណ្ឌសីមាចង់សួរអនុថែថាពាក្យថាធ្វើបុណ្យក្នុងពុទ្ធសាសនាតើធ្វើអ្ម៉េចខ្លះដែលបានបុណ្យសូមអរតនីឆ្លើយ ភន្ទេថេរៈបពិតព្រះមហាថែនៅចម្រើនសំណួរនេះទៅសួរអ្នកធ្វើបុណ្យគាត់ដឹងហ្មងប៉ុន្តែឥឡូវមហាថែសួរអញ្ចឹងខ្ញុំកណាសាប់បថយឆ្លើយនឹងត្រូវខុសប៉ុន្តែមិនយ៉ាងណាយើងជួយបប្រយោជន៍បុណ្យធ្វើយ៉ាងម៉េចខ្លះអត់បានដឹងកណាគឺធ្វើរបៀបដឹងឯងមហាថែជាម្ចាស់គឺបានបុណ្យរបស់សូមនិមន្តជ្រាប ធ្វើរបៀបនឹងឯងខ្លះអង្គុយខ្លះដើរខ្លះដឹកដៃកូនខ្លះយកពេទ្យប៉ោងអញ្ចឹងឯងខ្លះថតខ្លះអាឡ័យដើរដើរទៅឲ្យជើងមុខមើលមកត្បូងមើលមកឲ្យកើតខ្លះទៀតអាឡ័យតថ្លៃគ្នាមិនតាន់ត្រូវអាហ្នឹងធ្វើអញ្ចឹងឯងបុណ្យបើអញ្ចឹងស្ដាប់វាអត់តាន់យល់ញែកឲ្យដាច់មួយមួយមើលថាធ្វើអាម៉េចខ្លះទៅដើម្បីបានបុណ្យនឹងមើលអនុថែដែលដែលប្រកែឆ្លើយនឹងសូមបញ្ចេញសូរសៀងស្នៀងពវាចាឲ្យពីរោះមកមើលសូមនិមន្ត ភន្ទេថេរៈបពិតព្រះមហាថែដល់ចម្រើនចំពោះបញ្ហាពុទ្ធបរិស័ទគាត់ធ្វើបុណ្យដើម្បីឲ្យបានបុណ្យគឺគាត់ធ្វើឲ្យបានត្រឹមត្រូវឲ្យតាឲ្យតាមទំនៀមទម្លាប់ព្រះពុទ្ធសាសនានិយាយឲ្យខ្លីងាយស្ដាប់គឺឲ្យស្អាតកាយស្អាតវិចារនិងស្អាតចិត្តបីចំណុចនេះគឺបានបុណ្យតែម្ដងសូមព្រះមហាថែមជ្រាប កណាអរប្រគុណណាស់សាធុសាធុជ្រាបចឹងធ្វើឲ្យស្អាតកាយស្អាតវិចារស្អាតចិត្តបានបុណ្យហើយណាញោមណាហើយញោមចង់ឲ្យស្អាតកាយគេធ្វើម៉េចចង់ឲ្យស្អាតកាយគេងូតទឹកដោះសាប៊ូអាហ្នឹងបានបុណ្យហើយណាញោមណាហើយចង់ឲ្យស្អាតចិត្តអាហ្នឹងលាងសាប៊ូដែរចង់ឲ្យស្អាតវាចាទឹកក្រូចឆ្មាច្បាច់ដាក់លាយស្ករបន្តិចបន្តិចផឹកទៅវាចាចេញមកស្អាត ធ្វើអញ្ចឹងបានបុណ្យហើយក៏មិនមើលអនុថែបញ្ជាក់ឲ្យច្បាស់ជាងនឹងមកមើលសុំនិមន្ត ភន្ទេថេរៈបពុតព្រះមហាថែដល់ចម្រើនពាក្យថាស្អាតកាយក្នុងទីនេះគឺមិនឲ្យកាប់មិនឲ្យសម្លាប់មិនឲ្យលួចលោកដើរពីក្រោយចង់ឲ្យផ្ងាទៅក្រោយលោកចេះតែភ័យភ័យស្មានលើផុងទៅក្រោយស្អាតកាយក្នុងទីនេះដូចថ្ងៃនឹងអញ្ចឹងពុទ្ធបរិស័ទព្រោះមានមនុស្សម្នាមកច្រើនអញ្ចឹងទេមិនថាយ៉ាងម៉េចទេប៉ុន្តែត្រូវប្រុងប្រយ័ត្នដែរតែជាពិសេសហ្នឹងហើយមកធ្វើបុណ្យហ្នឹងគឺថាកុំអញអញៃរបស់គេដឹងរបស់គេរបស់យើងដឹងរបស់យើងបើស្ដាប់លោកទេដល់ពេលចេញពីរោងទៅវិញដំណប់ជើងយើងពាក់ឲ្យចប់របស់យើងដំណប់ជើងលោកពាក់ឲ្យដឹងរបស់លោកអូកុំឲ្យគេថាយើងលួចគេណាញោមសូម្បីតែអ្នកធ្វើបុណ្យលួចរបស់គេមកធ្វើបុណ្យក៏មិនសូវបានដែរញោមហើយស្អាតកាយក្នុងទីនេះនិយាយក៏មានច្រើនបែបប៉ុន្តែខ្ញុំកណាខ្ញុំក៏ហៅថាមិនឲ្យប្រព្រឹត្តប្រាចាស់អំពើជាអកុសលធម្មតាទៅយើងអ្នកប្រាជ្ញក៏លោកសំដែងដែរស្អាតកាយនេះសំខាន់យើងរបស់ដែលយើងមកធ្វើបុណ្យគឺបានមកឲ្យសុចរិតបានមកឲ្យត្រឹមត្រូវបានមកឲ្យសុក្រិតមិនមែនបានមកធ្វើបុណ្យដោយការលួចបន្លំគេមកធ្វើទេតែជាពិសេសញាតិញោមពុទ្ធបរិស័ទសឹកតែយល់ហើយចំណុចនេះហើយដល់ស្អាតវិចារគឺយើងពោលពាក្យផ្អែមល្ហែមហើយជាពិសេសវិចាររបស់ញាតិញោមបានរសូត្រធម៌បានប្រាប់គ្នាថានៅមកបញ្ចុះសីមាគឺត្រូវរៀបចំដាក់លំដាក់អីចេះចុះឲ្យចូលបច្ច័យតាមរឿងទិសវិចារយើងនិយាយណែមកគោលបំណងគឺឲ្យគេដែលដើរជាមួយយើងមកជាមួយយើងគឺថា ស្ដាប់ហើយជ្រះថ្លាស្ដាប់ហើយបានយល់ស្ដាប់ហើយចង់ធ្វើបុណ្យដល់ស្អាតចិត្តចិត្តហ្នឹងកុំឲ្យគិតអាក្រក់គិតតែផ្លូវល្អដូចមកថ្ងៃហ្នឹងអញ្ចឹងញាតិញោមបើណាញាតិញោមក៏ចាំច្រើនដោយសារតែញាតិញោមចង់ស្ដាប់ប្រសងសម្ដែងធម៌ទេសនាប៉ុន្តែចិត្តគិតថាយ៉ាងម៉េចគិតថាឲ្យបានបុណ្យច្រើនបានបំពេញបុណ្យព្រោះថ្នាក់ធម្មទាននេះមិនងាយមានទេញោមអញ្ចឹងស្អាតកាយកាយវិសោជេយៈស្អាតវិចារវិច័យសោជេយៈមនោវិសោជេយៈគឺស្អាតផ្លូវទាំង3ហ្នឹងញាតិញោមធ្វើបុណ្យកន្លែងណាក៏បានមកដែរញោមតែបើសិនជា3ចំណុចហ្នឹងញោមមិនបានស្អាតចំណុចណាទេក៏បាក់ដែរបងញាតិញោមអាហ្នឹងគឺថាញាតិញោមទៅគាត់ធ្លាប់ស្ដាប់ធ្លាប់យល់ធ្លាប់សិក្សាមកហើយដែរខ្ញុំបណ្ណាចូលរួមឆ្លើយដោយនៃខ្លីសង្ខេបមានប្រមាណចំណុចលើរូបខ្វះខាតចំណាមហាហើយម្ចាស់ជួយបំពេញបន្ថែមសូមជំនុំជម្រាប មិនបាច់បំពេញទេពេញឡើងកំពង់ល្មម។